យោងតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024គឺបានក្រើនរំលឹកទៅដល់អ្នកមានកាតព្វកិច្ចជាប់ពន្ធអចលនទ្រព្យទាំងអស់ឲ្យរួចរាល់ទៅបង់ពន្ធដោយនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024ខាងមុខនេះហើយអគ្គនាយកដ្ឋានពន្ធដារបានបញ្ជាក់ថានៅសល់តែប្រមាណជា10ថ្ងៃទៀតតែប៉ុណ្ណោះពោលគឺនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024ពន្ធលើអចលនទ្រព្យសម្រាប់ឆ្នាំ2024នឹងត្រូវផុតកំណត់ដូច្នេះម្ចាស់អចលនទ្រព្យដែលខកខានមិនបានបំពេញកាតព្វកិច្ចប្រកាសនឹងបង់ពន្ធលើអចលនទ្រព្យឲ្យបានទាន់ពេលវេលានឹងត្រូវទទួលរងនៅទណ្ឌកម្មរដ្ឋបាលស្របទៅតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានអគ្គនាយកដ្ឋានពន្ធដារបានដឹងទៀតថាចំពោះអចលនទ្រព្យដែលបានចុះបញ្ជីឬក៏ធ្វើបច្ចុប្បន្នភាពព័ត៌មានអចលនទ្រព្យរបស់ខ្លួនរួចរាល់គឺអាចប្រកាសនឹងបង់ពន្ធទាំងអស់ដោយផ្ទាល់និងតាមអនឡាញដោយឡែកអចលនទ្រព្យដែលមិនទាន់បានចុះបញ្ជីឬធ្វើបច្ចុប្បន្នភាពព័ត៌មានអចលនទ្រព្យរបស់ខ្លួនត្រូវរុះរាន់មកចុះបញ្ជីឬធ្វើបច្ចុប្បន្នភាពនៅអគ្គនាយកដ្ឋានពន្ធដារឬនៅសាខាពន្ធដារខេត្តខណ្ឌដែលអចលនទ្រព្យនោះគឺស្ថិតនៅដោយភ្ជាប់ជាមួយនៅឯកសារមួយចំនួនទៅតាមច្បាប់កំណត់ពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរអ្នកជំនាញវិស័យអចលនទ្រព្យនិងជាអ្នកសេដ្ឋកិច្ចបានអះអាងថាឆន្ទៈនិងចំណេះដឹងអំពីកាតព្វកិច្ចបង់ពន្ធអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាបានបង្ហាញពីសញ្ញាវិជ្ជមានជាបន្តបន្ទាប់ខណៈដែលការបរិច្ឆេទនៃការបង់ពន្ធអចលនទ្រព្យប្រចាំឆ្នាំ2024នឹងត្រូវបិទបញ្ចប់នៅចុងខែកញ្ញានេះជាទូទៅការប្រមូលពន្ធអចលនទ្រព្យនៅកម្ពុជាតែងតែធ្វើឡើងរៀងរាល់ចន្លោះពីខែមិថុនាដល់ខែកញ្ញាលើកលែងតែអំឡុងពេលនៃវិបត្តិ COVID-19 ដែលការប្រមូលពន្ធអចលនទ្រព្យត្រូវបានពន្យារពេលដល់ដំណាច់ខែតុលាប្រធានសមាគមអចលនទ្រព្យសកលនិងជាប្រធានសម្ព័ន្ធក្រុមហ៊ុនសំ SN Group លោកអុកញ៉ាសំសុខនឿនបានដឹងថាចំណេះដឹងរបស់ប្រជាពលរដ្ឋដែលជាម្ចាស់កម្មសិទ្ធិលើអចលនទ្រព្យនៅកម្ពុជាទាក់ទងទៅនឹងការបង់ពន្ធអចលនទ្រព្យនេះពេលនេះគឺមានភាពល្អប្រសើរច្រើនបើធៀបទៅនឹងរយៈពេល10ឆ្នាំមុនការយល់ដឹងអំពីកាតព្វកិច្ចនិងសកម្មភាពនៃការបង់ពន្ធពីសំណាក់អ្នកជាប់កាតព្វកិច្ចបង់ពន្ធគឺពិតជាមានសារៈសំខាន់ក្នុងការជួយដល់រដ្ឋាភិបាលឲ្យមានថវិកាយកទៅអភិវឌ្ឍប្រទេសជាតិនិងជំរុញកំណើនសេដ្ឋកិច្ចលោកបានបញ្ជាក់ថាចំនួនពន្ធរួមទាំងពន្ធអចលនទ្រព្យគឺជាប្រភពដ៏សំខាន់មួយរបស់រដ្ឋាភិបាលសម្រាប់យកទៅអភិវឌ្ឍប្រទេសក៏ដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទូជាយ៉ាងណាក៏ដោយជាមួយនឹងបទពិសោធន៍នៃអ្នកជំនាញនៅក្នុងវិស័យអចលនទ្រព្យជាង1ទសវត្សរ៍កន្លងមកនេះអង្គការសមសុខនឿនបានអះអាងថានីតិវិធីក្នុងការប្រមូលពន្ធអចលនទ្រព្យនៅកម្ពុជាគឺមិនទាន់មានភាពល្អប្រសើរខ្លាំងនោះទេឬមិនទាន់អាចបង្កភាពងាយស្រួលដល់ម្ចាស់អចលនទ្រព្យឡើយទាំងនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តដោយលោកសង្កេតឃើញថាអំឡុងពេលនៃការបង់ពន្ធម្ដងគឺម្ចាស់អចលនទ្រព្យមួយចំនួនជួបបញ្ហាក្នុងការបំពេញឯកសារឬខ្វះឯកសារដែលបង្ខំឲ្យពួកគេទៅស្វែងរកភ្នាក់ងារឬក៏ក្រុមហ៊ុនផ្ដល់សេវាឲ្យជួយសម្របសម្រួលត្រង់ចំណុចនេះលោកបានសំណូមពរដល់អគ្គនាយកដ្ឋានពន្ធដារសូមព្យាយាមរកនីតិវិធីកាន់តែងាយស្រួលបន្ថែមទៀតចំណែកឯសិទ្ធិវិទូនៃរាជបណ្ឌិតសភាកម្ពុជាលោកហុងវណ្ណៈបានដឹងថាការផ្សព្វផ្សាយរបស់អាជ្ញាធរអំពីកាតព្វកិច្ចបង់ពន្ធនឹងការយល់ដឹងរបស់ប្រជាជនបានជួយឲ្យប្រាក់ចំណូលបង់ពន្ធអចលនទ្រព្យកើនឡើងជាបន្តបន្ទាប់នៅកម្ពុជាប្រាក់ពន្ធគឺជាប្រភពចំណូលដ៏សំខាន់សម្រាប់សេដ្ឋកិច្ចនៃប្រទេសនីមួយៗលោកបានបន្តថាក្រៅពីពន្ធលើអាជីវកម្មនិងវិស័យផ្សេងៗវិស័យអចលនទ្រព្យនេះគឺជាផ្នែកដ៏សំខាន់មួយសម្រាប់ចំណូលពន្ធដារ
លោកថាការប្រមូលពន្ធលើវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នគឺមិនទាន់មានភាពច្បាស់លាស់និងដំណាលភាពនៅឡើយនោះទេដែលទាមទារឲ្យអាជ្ញាធរត្រូវធ្វើបច្ចុប្បន្នភាពឲ្យបានច្បាស់លាស់បន្ថែមទៀតជាពិសេសស្ថានភាពនៃការប្រែប្រួលប្រភេទសំណង់កម្ពស់និងស្ថានភាពនៃការប្រើប្រាស់ដីធ្លីជាដើមនោះ។